ហើយសួស្តីអ្នកនាងឈ្មោះទេតហើយពីណាហ្វូតថេបលថ្ងៃនេះខ្ញុំដើមរីវីយូតេតតងទៅនឹងតុកបាយធម្មជាតិមួយឈុតទៀតហើយចែកជូនអស់លោកអ្នកទស្សនាកំសាន្តតុកបាយធម្មជាតិនេះជាប្រភេទឈើធ្នង់ទាំងអស់តែម្ដងក៏អីយើងដាក់បានចំនួន 6 ចង់បានប្រភេទតុកនឹងយកទៅដាក់ផ្ទះឬក៏កន្លែងការងារតុកមួយឈុតនេះពិតជាស័ក្តិសមមែនតើហើយចំពោះអស់លោកអ្នកដែលស្រឡាញ់តាមបែបធម្មជាតិសូមកុំមើលរំលងតុកមួយនេះអីតុកនេះជាប្រភេទតុកបាយធំហើយវាមើលទៅហមហាននិងអំណាចមែនតើពីព្រោះអីយើងមើលទៅវាដូចជាឈើមកដើមចឹង ព្រោះតែយើងរចនាវាឆ្នៃវាបន្តិចបន្តួចតាមបែបធម្មជាតិជាងឲ្យមានជើងតម្រតែអស់លោកអ្នកអាចមើលបានគ្រាន់ថាគល់ខាងក្រោមគឺយើងពុះវាពាក់កណ្ដាលទេដើមនេះធំមែនតើដល់គ្នាយើងពុះវាចំពាក់កណ្ដាលមកយកខាងគល់នឹងធ្វើជាជើងទ្រខាងហើយពួកទីដើមខាងលើវិញយើងខាងចុងកណ្ដាលវានឹង យើងអាចមានជាងជើងទ្រដូចគ្នាគ្រាន់តែថាយើងរចនាវាគឺមានដើមពូដើមភ្លីអញ្ចឹងដើម្បីឲ្យវាស៊ីគ្នាកាន់តែស្រស់ស្អាតហើយមើលទៅមួមតមែនតើចំពោះតុកបាយមួយនេះហើយយើងដាក់កៅអីចំនួន 6 គ្រាប់ទៀតរឹតតែស្រស់ស្អាតមែនតើមើលទៅអំណាចមែនតើ ຕົກໃບມື້ນີ້ຊິປະເພດຍັງຫາຕົກໃບປະເພດຫົງຊວຍກໍວ່າໄດ້ແນ່ຕາອ້ອຄົນໄດ້ລະໂຈຈັດປ້າປ້າຊື່ອຈັ່ງຄືຕຶມຕື້ໃຫ້ປະໂຕວ່າຊື່ຍັງປ້າອຈັ່ງຕໍ່ກົນຕໍ່ຈັ່ງເອົາໄວ້ໄດ້ຄົນນີ້ຄົນຕະຖານມັນເດຍັງເຕັ່ງຢູ່ຕື້ປ້າຕົກບັນສໍລະຕໍ່ກົນຕໍ່ຈັ່ງບູນ 5 ចំនួនបន្ថែមតកតងទៅនឹងតុកបាយមួយនេះអស់លោកអ្នកអាចធ្វើការទំនាក់ទំនងទៅបងប្រុសតតាមដងដែលលេខទូរស័ព្ទរបស់គាត់នៅក្នុង video ហ្នឹងគ្រាន់តែអ្នកទាំងអស់គ្នាប្រាប់ថាបានឃើញតុកហ្នឹងនៅក្នុងឆានែលរបស់ខ្ញុំឌីណាហ្វូតថេបលទៅប្រាប់គាត់ទៅដើម្បីឲ្យខ្ញុំបាន sponsor តិចតួចអរគុណទឹកចិត្តអ្នកទាំងអស់គ្នាដែលជួយគ្រប់គ្រងនៅឆានែលរបស់ខ្ញុំ ខ្ញុំនឹងព្យាយាមស្វែងរកថ្មីតកតងទៅនឹងរឿងថ្នាំចែកជូនអស់លោកអ្នកទស្សនាបន្តទៀត ឯជាពូថ្នាំដែលប្រើនៅលើប្រភេទតុកបាយនេះវិញគឺប្រើបែបស្រាប់បែបធម្មជាតិ 50% អ្នកទាំងអស់គ្នាចង់ភ្លឺក៏ល្មមតែចង់ស្អាតក៏ល្មមដែរ ប្រភេទហ្នឹងប៉ុណ្ណឹងគឺយើងប្រើល្មមដែរយើងមិនបានថែមពណ៌ថែមថយទេអរគុណចំពោះការតាមដាននៅវីដេអូនេះហើយបើមានកំហុសខុសឆ្គងមានថាកាត់តែបីទៅផងសង្ឃឹមថាអ្នកទាំងអស់គ្នាជួយគាំទ្រនៅឆានែលមួយនេះអរគុណទឹកចិត្តអ្នកទាំងអស់គ្នាអរគុណជម្រាបលាជួបគ្នានៅវីដេអូក្រោយៗ